ទៅណាបងភាឲ្យរ៉ាដូមកវិញមកវិញមកវិញស្កាស្កាចូលកញ្ញាំលីប្រូបងភាមើលប្លក់ដល់លឿនដល់លឿនដល់បងភាមើលប្លក់ដល់លឿនដល់លឿនដល់អេយយយយយយយក្មេងតូចច្បាស់ណាស់បងប្អូនអើយមកប៉ាសេឲ្យមកនេះយកបានយកទៅវិញ អូយយយយយបាល់ក្លេតចូលថ្នាក់បងរ៉ាដូអាកាសប៉ុនទូឲ្យមកនេះចូលទៅវិញចូលទៅវិញអើឲ្យពិសិដ្ឋពិសិដ្ឋដាក់ខ្លីខ្លីចូលថ្នាក់លីមីនហូឲ្យមកបាទអត់ស៊ីទេអត់ស៊ីទេប៉ាសេក្រាលក្តាលពិសិដ្ឋចូលថ្នាក់ប៉ាវមកសមិទ្ធអឲ្យមកនេះយ៉ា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 ឆ្លងទៀតហើយអូអូអូ តោះតោះបងប្អូនយើងសិតកាត់សេចក្តីសបាលើកវាយមកហើយនេះចូលតំណក់លីប្រូអាយយម៉ូវេចូលតំណក់បងរ៉ាដូបាទនេះអាគ្រួញ៉ាកដាលខ្លំកចាយឲ្យមកខាងបងពលកៅមកមកបន្ទុកឥឡូវឡើង3ស្មើសេវាបន្តចេញពីខាងកងពលកងមន្ត្រាគុំលេខ3ឲ្យមកវាយអើយចេញក្រៅ ពេលសត្វហៅសម្រាប់តោវាយចេញក្រៅឥឡូវយើងជាមើលមើលបងប្អូនយើងកងពលធ្វើឲ្យមើលពាក់បលេបាត់មកគ្រាប់នេះបន្ទុកបានមកខាងកំពង់ឆ្នាំងလက်សបាបានមកលើដៃកីឡាករលេខ11របស់រដ្ឋសែនខេត្តកំពង់ឆ្នាំងកំពង់ឆ្នាំងចេញក្រៅបាត់ទៅហើយហើយបងប្អូនប្រិមិត្តចូលរួមខមមិនទូទាយម្នាក់មួយមកថាគូនេះ ក្រុមណាដែលអាចទទួលបានជ័យជំនះមកដល់គណៈនេះឥឡូវប៉ះឲ្យនេះជាប់បាំងចូលសវីអូហើយបន្ទុកបន្តបានខាងកងពលទៀតហើយកងពលនាំមុខបន្ទុកឲ្យពេលនេះ6ទល់នឹង4ឥឡូវមានការសម្រាប់បច្ចេកទេសមួយសិនខាងកំពង់ឆ្នាំងអត់ស្រួលទេអត់ស្រួលទេអត់ស្រួលទេអាមកចាំមកចេះមកមួយយើង ទុំជាប់ឬក៏មិនជាប់កំពុងឆ្លាមហើយបងប្អូនយើងមើលពីតារាងបន្ទូនេះ2សិតដំបូងគឺកំពុងឆ្នាំងនឹង2សិតហើយសម្រាប់2សិតក្រោយនោះគឺ25ទល់នឹង23ទាំង2សិតកងពលធ្វើឥឡូវយើងមកមើលការប្រកួតនៅលើទីលានបន្តកងពលនេះមិនសូវណយទេឲ្យមកណែវ៉ាស្ទើបាតទៀតចូលកញ្ញាំឲ្យមករ៉ាពេតជាប់បាំងចូលទៅវិញបោទៀតអូយយយយយយយហ៎ នេះអូយបាទតម្រាំតែដាច់មកគ្រាប់មកគ្រាប់តែរឹតតែសែនការកំពុងឆ្នាំងឲ្យបលឹងចុងសក់ឥឡូវសេវាត្រៀមក្នុងការលើកជើងពីកីឡាករលេខ3របស់រឹតតែសែនកំពុងឆ្នាំងឲ្យមក3ម៉ែត្រល្អមែនទែនអូយបាទបងអឺបងភា ជាស្រ័យបងប្អូនប្រិមិត្តនិយាយពីកីឡាកររបស់គាត់ឡើងមកគ្រាប់មកគ្រាប់នេះគាត់ភ័យគាត់ភ័យខ្លាំងអាយ៉ាអាយ៉ាឥឡូវមកគ្រាប់នេះអាការរកបន្ទូ8ធ្វើការដូរលេងបងប្អូនប្រិមិត្តលើកវាយពីបងរ៉ាត់ដូចជឿថ្នាក់អបាទឲ្យមកនេះយកបានយកទៅវិញអូយយយយយបាល់ក្លេតចូលថ្នាក់បងរ៉ាដូអាកាសប៉ុនទូឲ្យមកនេះចូលទៅវិញ ចូលទៅវិញអើឲ្យពិសិដ្ឋពិសិដ្ឋដាក់ខ្លីខ្លីចូលតំណក់លីមីនហូឲ្យមកបាទអត់ស៊ីទេអត់ស៊ីទេប៉ាសេក្រាលក្តាលពិសិដ្ឋចូលតំណក់ប៉ាវមកសមិទ្ធហោឲ្យមកនេះយ៉ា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 ឆ្លងទៀតហើយអូអូអូល្អមើលមែនតើបងប្អូនអើយបាទគូនេះហើយបងប្អូនយើងដែលជាអ្នកស្នេហាវិស័យកីឡាបាល់ទះកុំភ្លេចចូលរួមធ្វើការ share ចែករំលែកម្នាក់មួយបងប្អូនហើយបាទឥឡូវមានការដូរលេងមួយសិនឥឡូវដូរលេងមកហើយអន្ត្រីស្លាប់ដៃត្រៀមក្នុងការបន្តផ្លែសវ៉ាឃើញថាបន្ទុក8ទល់នឹង5ទៅហើយចូលតំណក់ស្ដាំឲ្យមកបាល់ឃ្លៀបដាច់បានចូលទៅវិញអកបងភៀប៉ាសេស្រួចអូយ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 អែមខ្លាំងប៉ាសេ399ចំនួនអូយបាទឥឡូវសម្រាប់បច្ចេកទេសមួយទៀតហើយពីខាង នងការ កំពង់ឆ្នាំងហើយបើយើងងាកមកមើលខាងកំពង់ឆ្នាំងគឺស្រឡាំងតាំងចុងសិតបងប្អូនណាស្រឡាំងតាំងជាមួយនឹងសិត5នេះតាមដងឥឡូវយើងរីករាយទស្សនាការប្រកួតបន្តសេវាទៅទៀតហើយសុករ៉ាដូជួបញ៉ាំឲ្យមកស្ដាមចូលសវេមកវេទៅឆ្ងាយមែនទេហើយហ្វេនបាល់ផ្ទះផ្ដាំស៊ូសុកទុកបងប្អូនយើងពេលណាមកទស្សនាការប្រកួតនៅទីយើងផ្ទាល់ឥឡូវសេវាពីកំពង់ឆ្នាំងចូលកញ្ញាំដកកែឲ្យមកណែដល់គ្នាចេញក្រៅបាត់ចេញក្រៅបាត់បន្ទុក7ទៅ9មកវិញហើយ និយាយពីគូនេះគឺមានរឿងហើយតាមដានច្រើនមែនទែនអូយចូលទៅវិញណែលីមីណូលីមីណូលីមីណូអូយល្អណាស់លីមីណូហើយបាត់មុខបាត់មាត់យូរហើយមកដល់ពិសេសគឺលីមីណូតែម្ដងឡានគាត់លេខ10រូបនេះឥឡូវយើងតាមដានទស្សនាបន្តចូលតំណក់លីប្រូឲ្យមកបាល់ឃ្លៀបដាច់បាំងអូយបាក់បុកគ្នាទៅហើយហើយគិតជាសរសើរណាកីឡាករលេខ17របស់រដ្ឋសានកំពង់ឆ្នាំងដៃប៉ាសេនេះគឺប៉ាសេដាច់ទៅប្រាំច្រើនឥឡូវបាននេះចេញក្រៅឥឡូវម្ចាស់ក្បាលពោះប្រចាំរដូវកាលឡើងមកគ្រប់គ្រងសេវាហើយទៅហើយជួតំណក់ប៉ាសេឲ្យមកនេះម៉ាន់ក៏ដឹកវិញក៏មកដែរបាទពីកំពង់ឆ្នាំងឥឡូវយើងមកទស្សនាការប្រកួតនៅលើទីលានបន្តគណៈបន្ទុក9ទល់11បងប្អូនហើយសេវាមកវិញហើយពីខាងកំពង់ឆ្នាំងជួលកញ្ញាមល្អណាស់ប៉ាសេឲ្យមកទៀតក្រោយជាមួយនឹងកីឡាករក្រោយក្រោយរបស់កងពលធំគឺថ្មីថ្មីបងប្អូនប្រិមិត្តខ្ញុំអត់បានស្គាល់ឈ្មោះអស់ទេដូច្នេះមានតែបងប្អូនប្រិមិត្តយើងដែលចូលរួមធ្វើការខមមិនបងប្អូនយើងដែលស្គាល់ឥឡូវទៅបន្តហើយ12 9ចូលតំណលីប្រូប៉ះឲ្យមកស្ដាំស្មាត់តបែកកណ្ដាលទៅក្រៅឥឡូវសេវាមកវិញពីខាងកំពង់ឆ្នាំងចូលតំណឲ្យមកនេះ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 កីឡាករលេខ4មករួមនេះគឺជាចំណោមខ្លាចាស់ដែរទេបងប្អូនណាព្រោះខ្ញុំភ្លេចឈ្មោះបាត់ទៅហើយអធិស្ឋានបងប្អូនហើយបាទបងប្អូនយើងជួយរំលឹកខមមិន5ម្នាក់មួយផងឥឡូវទៅហើយឆ្វេងស៊ីននេះជួកញ្ញាំប៉ះឲ្យមកនេះបាទបោកទាញម៉ាំងជុងល្អមែនតើមិញមិញនេះហើយនិយាយពីបងភាគឺសញោសញោដល់ហើយសញោសញោដល់ហើយយ៉ាយ៉ាយ៉ាចូលកញ្ញាបងភាដាក់មកចូលសិនបាល់នេះបាសេឲ្យមកនេះតាល់បាំងបងភាទៅណាបងភាឲ្យរ៉ាត់ដឺមកវិញមកវិញមកវិញឆ្កាឆ្កាចូលកញ្ញាលីប្រូបងភាមើលប្លុកដល់លឿនដល់លឿនដល់អេយ៉ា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 ក្មេងតូចក្បាស់ណាស់បងប្អូនហើយមកប៉ាសេប៉ាសេ399ចំនួនឥឡូវយើងឃើញថាបាននេះ set point ឱកាសរក match point យកជ័យជំនះរបស់កងពលធម្មន្តរាគមលេខ3អូហូយទៅហើយចូលត្រាលីប្រូគូហូហូមិនហូចូលទៅវិញបងភាបងភាឲ្យមករ៉ាដឺទីបំផុតបងប្អូនអើយបាទកងពលធម្មន្តរាគមលេខ3ធ្វើឲ្យបងប្អូនប្រិមិត្តអ្នកទស្សនាគឺថាសប្បាយហូជាមួយនឹងហ្វេនខាង រដ្ឋសែនកំពង់ឆ្នាំងគឺស្រឡាញ់កាំងហើយបងប្អូនណាពេលនេះជ័យជំនះ3សិតទល់នឹង2ហើយសម្រាប់សិតទី3បងប្អូនប្រិមិត្តលទ្ធផលបន្ទុក15ទល់11អរគុណច្រើនបងប្អូនយើងសម្រាប់ការចូលរួមទស្សនារាល់ការអធិប្បាយមានការលើកលោកខុសឆ្គងត្រង់កន្លែងណាសង្ឃឹមបងប្អូនយើងមានការអធិស្ឋានហើយយើងនឹងជួបគ្នានៅក្នុងការប្រកួតដ៏ល្អៗផ្សេងផ្សេងជាបន្តទៀតបងប្អូនប្រិមិត្ត